ตกอาหารดออจ่าสำหรับเพียวปีเซปีเนียนังบนตลับมากันรถเดินกาลไม่เดินเทมเปิลฟอร์ทูเคมโบเดียรถเดินกาลทีปีกัมพูชีประกวดจำอันมโหได้ไปกับชนชีจงพื้มปีครบตำบลขนมประเทศกัมพูชีรถไปใช้กิจกรรมอันรู้จีดอนามัยนังสอบพรณพิบนังเตาบานดาประตูยางสุขรัตปีกระดากรรมการยังปีรูปีใดยืนดักตัวนุ่งเฉินปีเตวีทัวร์อ้อยตัวนุ่งเรียกคลังอย่างนั้นนะกาทัวร์เตวีอัตรังไปใช้กิจเต้ตายมาดองรถเดินกาทีปีกันตัดไม่หายเพลย We're from Bangladesh. We will show you our Bangladeshi traditional food. คณะกรรมการเกิดอยู่จีจานรูปนังโจรมังบังหันนังปัจจัยกิตเตอร์จำอันต่ออาชาเจ้าพิเศษนังมีผิวเกิดอยู่จีจานรูปนังนังโจรมลุ่มนังตาปนจูจงเพลนิมวยนิมวยนังประกวดจีแลกคณะเบิร์จุ่มดามใบสันฟังประตูนังมีเอากาเชียนจึงโจกลุ่มสมรภูมิไต่ปลดดามใบดันดามเงี้ยเจ้ามิจ่าเจลพีเจ้ามวยนรวันเจ็ดตะประดับเลียนเรียลเดินเทปอลฟอร์ทูเทโมเดียรถดังกาลทีปีสมศักดิ์กุลมากันกับวิธี The Table for Two Cambodia เยี่ยมบ้านมันจับรายการทีมวยดังสุดเช่นในกองการวิธี The Table for Two Cambodia ใครเยี่ยมกับบ้านไฟร็อกเกอร์ในมันจับเจลพีประจำรายการทีมวยรูดหายนู่นคือไปกับจุนจุ่มนั้นแต่ตัวบ้านมันจะกระโดดออกเตอร์ดับเลียนเรียลที่การวิธีระบายยืนนี่ชีรดอยการที่ปีในการวิธีเดอะเทเบิลประตูแคมเบอร์เดียได้ยินมันต่อเพื่อกะกำระบายยืงไวโรคในจงเพลอาชีพจงเพลจุ่มลิงยกมาประกุดประเจนชีWe'll be right back.
สมัยบ้องคือมีแต่จูนเปลนี่แต่โจรูนึงบางตัวใจต่างอ่อนแอจ้าจ้าคนจานจ้าบ้านจังคือถ้าคณะกรรมการแต่งปีระบายเยอะมีใครรุมปังกระปุกแมนเต้แต่เลือกไปกับชนไปคาริเดชโจรูชุมนุมกับไปที่ประกวดและใช้บอฟตูแคมโบดีระดับการตีปีนี้สังคมไทยในตัวอ่อนแอนำมาสนับสมัยคณะกรรมการทั่วบ้านอ่อนพอดอันใบคลายแต่ชิมจ้าเชลพีประจำระดับการตีปีและครองกับไปที่และใช้บอฟตูแคมโบดีหากจำเป็นชื่อเจ้าบองสุดที่หนึ่งบองจันตาบานเตรียมครูดูดอกห้อยดับใบทัวกับลุ่นนมกมหบระบบไปกับชนไปแคนารีบองบานแชงมอดยำกับบานแชงบอลคณีตีห้อยบ่าจ้องนึกท่าตาไปกับชนไปแคนารีเดชโรมจมวยหนึ่งกับวิธีเดชบอฟตูเคมบอดีในขนมสัปดาห์ตีมวยนี่คือเชียร์ไปกับชนไปแคนารีลูกนะสมชูจมวยผู้กดแต่งอ๊อกเนียเรียกซัวเชมบัตชัวเตียงสวรรค์ตนะมีอายุ33ชั้นมักติดแคทซิมเรียบสับไงยมเปอร์เจียจอมเพลในทางปัตตานีที่ในของแคทซิมเรียบยมโจรวมครองกรรมวิธีและทบปอทูในครองไทยนี้ยังมีรอมท่าสบายใจเหมือนเดิมบนหลายแดกยมมาดับเปียในครองเดทบปอทูนี้ปลุกยมมาครองระดับการที่มุ้ยคือกรรมวิธีนี้ปัจจุบันสำหรับยมให้ไปยังยมจังมักการในบัพปิศาจเด็กไม่สำหรับยมแต่โดยเชียบุกมาพบเด็กไม่ทั้งไม่ดับใบประจิงในสนามใดบ้างให้ยมหนึ่งคำអបិសន្ធិភាពជំរាបសួរអ្នកខ្ញុំឈ្មោះលឹមខឹមអាយុ29ឆ្នាំមានស្រុកកំណើតនៅខេត្តសៀមរាបហើយបច្ចុប្បន្នខ្ញុំធ្វើការនៅក្រុមហ៊ុនអាកាសចរនៅក្នុងទីក្រុងភ្នំពេញខ្ញុំមានអារម្មណ៍រំភើបហើយសប្បាយរីករាយនៅពេលដែលខ្ញុំបានចូលរួមប្រកួតកម្មវិធី The Table for Two មូលហេតុដែលខ្ញុំដាក់ពាក្យចូលរួមកម្មវិធី The Table for Two ដោយសារតែអ្នកខ្ញុំចូលចិត្តធ្វើម្ហូបពីមុនមកហើយខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំដាក់ពាក្យទៅគេសម្លេចយកឈ្មោះខ្ញុំដើម្បីចូលរួមប្រកួតសម្រាប់បបិសោតនៃការធ្វើម្ហូបរបស់ខ្ញុំខ្ញុំគិតថាខ្ញុំអាចយកឈ្នះលើដៃគូប្រកួតរបស់ខ្ញុំបានជាស្រួលបាទសម្បត្តិឈ្មោះទូចម្រើនអាយុ32ឆ្នាំខ្ញុំមកពីទីក្រុងសៀមរាបបច្ចុប្បន្នខ្ញុំជាចុងភៅមរុកក្នុងខេត្តសៀមរាបមូលហេតុដែលខ្ញុំដាក់ពាក្យចូលកម្មវិធី The Ball for Two Cambodia នេះដោយសារខ្ញុំចង់បញ្ចេញសមត្ថភាពខ្លួនឯងហើយក៏ចង់បញ្ចេញសមត្ថភាពឲ្យបងប្អូនទស្សនិកជនទាំងអស់គ្នាបានទស្សនាខ្ញុំមានការតាំងចិត្តខ្ពស់ពូខ្ញុំគិតថាខ្ញុំមានបបិសោតយូរឆ្នាំហើយយ៉ាងហើយខ្ញុំនឹងជាយមអាប្រាប់ពីបីកាប់គុណមួយឥឡូវនេះតែសង្ឃជនបាស្គាល់ជាមួយនឹងប្រវត្តិរូបរបស់បេក្ខជនបេក្ខការីទាំង3រូបដែលបានចូលរួមជាមួយនឹងកម្មវិធី The Table for Two Cambodia រួចហើយសប្តាហ៍ទី1យើងមានបេក្ខជនចំនួន2រូបបេក្ខការីចំនួន1រូបចង់ដឹងថាតើគាត់មានអារម្មណ៍បែបណាមានការតាំងចិត្តបែបណានៅក្នុងកម្មវិធី The Table for Two Cambodia រដូវកាលទី2នេះសូមនាំអារម្មណ៍តែសង្ឃជនទៅជួបជាមួយនឹងពួកគាត់សូមការសម្ភាសជាមួយនឹងពួកគាត់បន្តិចបាទជំរាបសួរអ្នកទាំង3ចាជំរាបសួរបងបាទសុខសប្បាយចាសុខសប្បាយបាទមកកម្មវិធី The Table for Two Cambodia រដូវកាលនេះមានការតាំងចិត្ត 100% អត់ចាបងអាយយ៉ាបាទទាំងលោករតនាទាំងឃីមរួមជាមួយនឹងលោកចម្រើនគេថាសប្តាហ៍នេះមកមានការមោះមុតតាំងចិត្តសំខាន់គឺថាមកដោយស្នាមញញឹមតែម្ដងហើយសង្ឃឹមថាការធ្វើម្ហូបនឹងឆ្ងាញ់ដូចស្នាមញញឹមអញ្ចឹងណាបាទចាំឲ្យហានរដូវកាលនេះគឺជារដូវកាលទី2យើងមានអ្វីដែលប្លែកអ្វីដែលថ្មីជាច្រើនក៏ប៉ុន្តែរដូវកាលមុនអត់បានសួរទៅកាន់បេក្ខជនបេក្ខនារីថាគាត់ចង់បានអ្វីពីកម្មវិធីសប្តាហ៍នេះសូមសួរទៅថាតើអ្នកទាំង3មានចង់បានអ្វីពីកម្មវិធី The Table for Two Cambodia អត់មុននឹងប្រកួតសម្រាប់លើការថ្មីខ្ញុំចង់ឃើញគណៈកម្មការបញ្ចេញស្នាដៃដើម្បីឲ្យពួកខ្ញុំទាំងអស់គ្នាបានឃើញពីការធ្វើរបស់គាត់និងយកគំរូត្រូវអនុវត្តតាមអីយ៉ាបាទការរដូវកាលទី1អមេបាយកជនបាយខារីណាសំឡងពគណៈកម្មការធ្វើនៅមុខមហោបទេរដងយើងដឹងហើយថាបងសុធាជាឆេហ្វមួយដែលមានបោះពិសោធន៍អស់យូរឆ្នាំមកហើយបងចន្ទាមានរេស្តូរ៉ង់ជាមុខមហោបក៏ដូចជាផ្ទាល់គាត់ផ្ទាល់ហ្នឹងក៏ចេះចម្អិនមុខមហោបច្រើនមុខច្រើនបែបច្រើនយ៉ាងទៅទៀតក៏ប៉ុន្តែខ្ញុំក៏ដែរបានឃើញស្នាដៃបងចន្ទាអត់ដែរបានឃើញស្នាដៃបងសុធាដូចគ្នានេះជាសំឡងពថ្មីមួយពីបាយកជនបាយខារីបងចន្ទាបងសុធាព្រមតាមសំឡងពបាយកជនបាយខារីដែរឬអត់ចាអរគុណសំណុំពរឲ្យគណៈកម្មការទាំងពីរទាំងអស់គ្នាជួយតែម្នាក់ទេសំណុំពរទាំងអស់គ្នាទាំងអស់គ្នាចាឲ្យសាបសុធាហើយនឹងបងចិនណាដើម្បីធ្វើមហូបសូដើម្បីឲ្យពួកខ្ញុំអូខេឥឡូវចង់បានមុខមហូបបែបណាចេះវិញជាលក្ខណៈរៀបខ្មែរលក្ខណៈមហូបខ្មែរចាឃីមចង់បានមហូបបែបណាបែបខ្មែរបងបែបខ្មែរចាចាំដល់ដូចគ្នាចាចាំបានដូចគ្នាមកខ្មែរដែរហូបខ្មែរសាបសុធាម្នាក់ម្នាក់គេសិតចង់បានហូបខ្មែរហ្នឹងមិនទេបាទចាអញ្ចឹងហើយក្នុងកម្មវិធីនេះគឺការប្រឡងហ្នឹងប្រហែលជាអាចមានហូបខ្មែរច្រើនបានជាចាបេក្ខជនគាត់ចាគាត់ទៅសំណងពើហូបខ្មែរព្រោះដោយសារការវគ្គមុននោះច
section 1นั่นคือพวกขมายเชิญจ้าพิจารณาพวกขมายអរគុណចឹងគេថាបងសុធាបងចន្ទាយល់ព្រមតាមសំណើបេក្ខជនបេក្ខនារីរួចហើយនៅក្នុងរដូវកាលទី2នេះគាត់នឹងធ្វើការចម្អិននៅមុខម្ហូបជូនទៅកាន់អ្នកទាំង3ដើម្បីធ្វើការទេសនាហើយយកគំរូតាមនៅក្នុងសប្តាហ៍ក្រោយនៅពេលដែលអ្នកទាំងអស់នេះធ្វើការប្រកួតអរគុណចឹងគេថាសូមគោរពអញ្ជើញវត្តមានលោកសុធារួមជាមួយនាងយុចន្ទាឡើងមកកាន់ពិធីការដើម្បីត្រៀមធ្វើការចម្អិនជូនទៅកាន់បេក្ខជនបេក្ខនារីទេសនាបាទសូមអញ្ជើញបងទាំង2ដូច្នេះនៅក្នុងពេលវេលានេះពីកម្មវិធី The Table for Two Cambodia សូមចាប់ដើមក្នុងការសម្អាតក្នុងការជ្រាបខ្ញុំចង់បងចន្ទាត្រូវលាងដៃជាមុនសិនកាលណាបើសិនជាយើងអត់បានប្រើស្រោមដៃទេជាទូទៅការដែលយើងមិនប្រើស្រោមដៃនេះគឺការតាក់ទងទៅការធ្វើបណ្ដាយគឺអត់ចាំបាច់ប្រើស្រោមដៃទេបើតែបើសិនជាធ្វើផ្ទះនឹងចាំទេអ្នកប្រមោឆៅគឺយើងអត់ទាន់ចាំបាច់ធ្វើសោកដៃចាំនៅពេលដែលអ្នកពាក់ព័ន្ធជាមួយអនាម័យមហូបគឺចាំនៅពេលដែលយើងមហូបឆ្អិនហើយដាក់ក្នុងចានបានយើងធ្វើសោកដៃព្រោះនេះវាជាអនាម័យណាហូបឆ្អិនហើយគឺសម្រាប់អតិថិជនរបស់យើងគាត់ញ៉ាំហើយអញ្ចឹងយើងត្រូវតែមានអនាម័យបាទអ្នកទាំង3អាចជួយមកមើលក៏បានដែរបាទយើងអាចមកចិត្តមកយើងស្ទៀងមើលវិធីសាស្ត្រគាត់ធ្វើអាចគូនាំពួកគាត់ក៏បានដែរបាទមុខម្ហូបនេះគឺបង្គាឆាខ្ទឹមសជាមួយប៊ឺណាព្រោះដំបូងគឺបងដាក់ប្រេងបើសិនជាបានប្រេងអូលីវអុយគាត់ថាឈ្ងុយណាប៉ុន្តែនេះយើងមកធ្វើពីឆាធម្មតាហើយនឹងពងខ្ទឹមសឲ្យឈ្ងុយសិនពងទុកសម្រាប់ឆាព្រោះដោយសារបើសិនជាយើងឆាជាមួយខ្ទឹមជាមួយបង្គាហ្មងទៅជួនកាលអាចបង្គានឹងអត់ទាន់ឆ្អិនខ្ទឹមនឹងទៅឆ្អិនជ្រុលឥឡូវយើងខ្ទឹមយើងឈ្ងុយហើយណាចាំមកដកខ្ទឹមចេញខ្លាញ់យើងនៅសល់ស្រាប់ហើយមិនអញ្ចឹងបន្ទាប់ពីយើងដកខ្ទឹមចេញនៅសល់ខ្លាញ់នឹងខ្លាំងអញ្ចឹងអាហ្នឹងយើងសម្រាប់ឆាបង្គាអញ្ចឹងបង្គាទី1យើងឆាក្បាលវាសិនព្រោះបងអត់ចោលក្បាលទេព្រោះបង្គាបងកាត់តែព្រួយអញ្ចឹងឯងទុកក្បាលណាយើងជឹកឈ្មោះក្បាលធម្មតាវានឹងឆ្អិនក្រោយត្រូវការពេលវេលាចម្អិនក្បាលណាយើងយូរបន្តិចណាតោះមកយើងដាក់ទីតោះមកយើងរោយអំបិលម្រេចតិចមករោយអំបិលម្រេចយើងដាក់តាមមួយល្មមសម្រាប់រសជាតិប្រគៀនក៏បានកុំឲ្យប្រៃពេកតោះមកយើងដាក់ប៊ឺតោះមកយើងដាក់គ្រឿងព្រោះនេះមានម្ទេសមានស្លឹកឌីលណាដើម្បីឲ្យមានរសជាតិឈ្ងុយអូខេឥឡូវម្ហូបយើងចប់ហើយគឺយើងចាប់ផ្ដើមដាក់ចូលនៅក្នុងចានបានប្រាប់គាត់ថាខ្ញុំលាងដៃហើយចាចាអូខេដានអគុណតាសិជនជាគេថាមុខម្ហូបរបស់ Chef Sothia បានរួចរាល់ហើយនៅឡើយតែការភ្លក់របស់បេក្ខជនទាំង3របស់យើងចង់ដឹងថាតើមានរសជាតិឈ្ងុយឆ្ងាញ់ដល់កម្រិតណាព្រោះថាក្លិនឈ្ងុយនោះគឺថាមានតាំងពីចាប់ផ្ដើមធ្វើតែម្ដងបងសុធាបងចន្ទាសូមអញ្ជើញដើម្បីឲ្យបេក្ខជនយើងភ្លក់នៅរសជាតិម្ហូបមួយមុខនេះថាតើចូលចិត្តយ៉ាងណាបែបណាអញ្ចឹងណាអាចធ្វើបានចាម្នាក់មក
มัดตาขอยนั่งกลัวเหมือนย้ำไม่น่าโอ้ยสัปดาห์นี้ก็จะอยู่ไกลแล้วก เออการนิยมสำนักคอนเทนต์ไทยก่ออัดดังทันแต่ต่างไปก็ท่าสำนักรุ่งจงปราบที่ปุ่นรายการมุ้นมีดังนั้นมีบ้านลุ่นสนามได้บอกว่าสิทธิบอกสิทธิอัดบ้านปักห้าอย่างไว้แต่ก็เอาไปจุนจงมาประกวดจงมองโอเคอ่ะก่อนตอนเนี้ยต่างไปในขนมเป็นนี่หายชุนปออจกใจการประกวดในขนมเป็นบันเต็ดนี่นะบรรทออปีบ้านพลุ่นนมกมหัศจรรย์คณะกรรมการได้จำอันดับชายสิทธิรวมชมวยในเนียงยกจันตารุ่งท้ายได้ไปกับชนไปคานารีแต่งไปรูปเคยทำมีรุ่งชิดชดชั้นให้ไปคานารีไปชนแต่งไปรูประบายเยอะก็บ้านตรองครับเลยจำแนกดังไม่ปีผูกกอดท้ายโดยเหนือในครั้งสัปดาห์ตีมวยในค่ายตีมวยนี้ยังเตรียมไปกับชนไปคานารีจำนวนปีรูปและเตรียมลามาประกวดประจันนี้ในกองการวิธีและใช้บอลประตูเคมบอดี้ดับใบคลายแต่ชนะชนะประจำสัปดาห์จังนาธาตาในครั้งสัปดาห์ตีมวยในค่ายตีมวยนี้คณะกรรมการสิทธิรวมชมวยในเนียงยกจันตาจังดักจูนวิญญาสาไว้แต่การไปกับชนไปคานารีสมบัติกรุตินิตินี้จูนแต่คณะกรรมการพิเศษแต่งปีระบายยงสุนเชนบ่าจังเต้สำหรับการประลองยังมีและคณะกรรมการทอมทอมบูนจ้าบ่าตีมุ้ยจีบชายประดึกตีปีสอบพรอภิบตีใบปีเวลีจ้าตีบูนจองกรอนนั่นคือรูจีดนะจังเต้แต่งบูนทอมทอมนั่งได้ยังประดึกใจใหญ่บานอัลลัตภิบยังนั่งดักดอปันตุจูนแต่ตามกายจัดสนายแต่ไปกิจจนจ้าเนี้ยกระปงแต่ฟื้นมาหกมันแต่จีดีจ้าจ้าในขนมเล็กขั้นในมวยในมวยบุญเล็กขั้นได้ขณะกรรมการบาดยืนปอดอ้อยขนมมวยเล็กขั้นมวยเล็กขั้นก็คือปอดปันตุไอ้มวยร้อยเป็นแต่มาดองนะจ้าโอเคอะไรต่อยืนจับประดามบองอัดดังท่าขนมนี้คือชุมนี่นาเนี่ยนาเต้บองทุกกาบัดบัดไม้กล็อกกล็อกให้จับเต้ยืนยืนยืนหนึ่งจับมันเนี่ยมวยจังมีในท่าจับบานชุมเนี่ยนะคือนั่งเตะประกุดชุมเดียนะใครเยอะใครเยอะไอ้จ้องจ้องกูจุ้ยเนี่ยนาเกลเลยใบเนี่ยนั่งเนี่ยนากูวางได้สำหรับเป็กในคณะกรรมการจับชั่วคือยำจ้องกูมนแต่ตาที่ยำจ้องดังปีสมัติพิคุณไอ้กิจจนแต่มาดองโอเครัตนาอ๋อรัตนาจ้องประกวดมนเนี่ยจ้องมาในท่าแบบดับวงนี้รัตนาประกวดจุ้ยหนึ่งเข้มเป็ดในคณะกรรมการกอดเตรียมจับชั่วยำกระทงจับแถบบอลไอ้คนไอ้บอลประกวดมนเก๋ต่อมาทีกอดแมนจับจำชมูยำเหม็นให้เอาไว้ได้สำคัญไว้ทีคือกอดจำจับจำชมูหอรักแน่ได้ยำจำประกวดชมูยังมาสไปเราเคยหายนำไปกระจนไปคานารีจำนวนปีรูดัตราประกอบไปใจคณิตรงสัปดาห์ตีมุ้ยในค่ายตีมุ้ยโครงการวิทยาเทบอลฟัตชูเคมโบดีระดับการตีปีคือบ้านเตลเลอร์ไปกระจนรอบตนะรวมชิมวยนำไปคานารีคิมมันดังทัดตาในตั้งปีหนึ่งตรีประกอบไปใจคณิตรงบุญเยซาเอาไว้ฮาริยาเปปอนมาเนตีบ่าจากนักทัดตาบงสถีนังบงจันดาหนึ่งประกอบบุญเยซาเอาไว้จุนตะการในตั้งปีหายปอนมาเนตีสมเชิงมองกระดามการหนึ่งประกอบกระดามโทจูนจ้าประตอบเมาคือยื่นถึงกิดคลุนเองท่าเธอทุ่ยเกย์มหัศมุกได้คณะกรรมการดักปิญญาจากจิกระดามทมอเอาไอ้นึงยิ่งกระทายังอายุมาทเวชีกะรีกระดามทมออาทเวชีชามริกชัยกระดามทมออาทเวชีชุมพรมิสุหรือก็สิงเงาชุลหรือก็ไอ้ฝีเซียงมันเด็ดยมดังทางยมดังโยมหัศมุกมหัศมนาดำใบโยมมาประกุดรอแต่ซาใช่ไหมจ้าปลาต่อสัตว์อ้ายคือกระดามหมอไทยชนัยทั่วมหกในครูนายนั่นไงจ้าการกัดครองจัดครูนายถ้าทั่วไอ้เก๋คณะกรรมการบานดักกระดามหมอดำใบอภุยงทั่วมหกให้จมพวกกระดามหมอมีมงหกชรามในนครจัดยมรูใหญ่โดยเชียกระดามชามริกใจกระดามชางกะรีกระดามชามิสูให้ในครองนั้นยมมีมหกมุกในยมตกครองจัดรูใหญ่สมัยเปการบลองกระดามจังไงบงหนึ่งดอจูนปิวเลียสามสับนิตีจูนจ้าโอนสามสับนิตีจรานนะสำหรับมกมหกเหมือนมกนี่
ជីយាមធ្វើយ៉ាងម៉េចរសជាតិឲ្យឆ្ងាញ់ការតបតាញឲ្យបានល្អឥតខ្ចោះហ្មងគណៈកម្មការក៏បានផ្ដល់នាទីឲ្យយើង30នាទីដើម្បីធ្វើហើយខ្ញុំគិតថានាទីប៉ុណ្ណឹងគឺគ្រប់គ្រាន់សម្រាប់បញ្ចប់ការចំអិនម្ហូបរបស់ខ្ញុំហើយនឹងការនិកោខ្ញុំគិតថារយៈពេល30នាទីវាអាចគ្រប់គ្រាន់សម្រាប់ចំអិនក្តាមថ្មវាព្រោះក្តាមថ្មគឺវាចំណាយពេលចំអិនលឿនអូខេចាំសង្ឃឹមថារតនាឃីមនឹងបញ្ចេញអស់សមត្ថភាពរវាងអ្នកទាំងពីរថាអ្នកណាមួយលេចធ្លោជាងគេខ្ញុំគិតថាការធ្វើម្ហូបរបស់រតនាមានភាពតិចតៀងហើយនឹងបកែព្រោះអាជីពគាត់គឺជាចុងភៅនៅភោជនីយដ្ឋានអញ្ចឹងខ្ញុំក៏ចូលចិត្តធ្វើម្ហូបដូចគ្នាអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំអាចចូលធ្វើនឹងគាត់បានផ្នែកខ្លាចរបស់រតនារួមជាមួយនឹងបៃកានារីឃីមក្នុងការប្រកួតក្នុងសប្តាហ៍ទី1នេះខ្ញុំឃើញថាបេក្ខជនចម្រើនគឺបានថាលើកដៃសំពះអរគុណដែលចាប់អត់ចំឈ្មោះខ្លួនឯងទៅខ្ញុំគិតថាខ្ញុំចង់ប្រកួតព្រោះខ្ញុំលើកដល់វិញ្ញាសាក្តាមខ្ញុំមានរំចង់ប្រកួតខ្លាំងមែនតើសម្រាប់វិញ្ញាសានៅអាទិត្យទី1នេះគឺយើងនឹងដល់ជូននៅក្តាមថ្មបាទអរគុណចាស់ចរថាតាស្នាដៃប្រកួតប្រជែងមុខមហូបរបស់បេក្ខជនរតនារួមជាមួយនឹងបេក្ខនារីឃីមនៅក្នុងសប្តាហ៍នេះជាមួយនឹងវិញ្ញាសាក្តាមថ្មរយៈពេល30នាទីថាតើមុខមហូបអ្នកទាំងពីរនឹងធ្វើអ្វីមានរសជាតិឆ្ងាញ់ដល់កម្រិតណាសូមអញ្ជើញអ្នកទាំងពីរមកទីតាំងប្រកួតមុននឹងឈានចូលទៅដល់ការប្រកួតដ៏ស្វិតស្វាញរបស់បេក្ខជនបេក្ខនារីទាំងពីរនៅក្នុងសប្តាហ៍ទី1នៃកម្មវិធី The Table for Two Cambodia រដូវកាលទី2សូមនាំអរំទស្សនិកជនទៅទស្សនាជាមួយនឹងលក្ខន្តិកៈនៅក្នុងកម្មវិធីរបស់យើងជាមុនសិនលក្ខន្តិកៈនៃការប្រកួតរបស់កម្មវិធីបេក្ខជន3រូបនឹងប្រកួតតទល់មើលជុំសន្សំពិន្ទុចំនួន3សប្តាហ៍ឲ្យបេក្ខភាព1រូបដែលមានពិន្ទុតិចជាងគេនឹងត្រូវចាកចេញនៅសប្តាហ៍ទី4បេក្ខជន2រូបនឹងប្រកួតគ្នាដើម្បីខ្លាចជាអ្នកឈ្នះប្រចាំខែដែលនឹងទទួលរង្វាន់ជាទឹកប្រាក់2លានរៀលវាពាក់កណ្ដាលផ្ដាច់ព្រ័ត្រដែលមានជ័យលាភីប្រចាំខែ3រូបនឹងត្រូវប្រកួតមើលជុំសន្សំពិន្ទុ3សប្តាហ៍ឲ្យបេក្ខភាពម្នាក់នឹងត្រូវដើរចេញបេក្ខជនតែ2រូបប៉ុណ្ណោះដែលនឹងប្រកួតវាផ្ដាច់ព្រ័ត្រដើម្បីខ្លាចជាម្ចាស់ជ័យលាភីប្រចាំកម្មវិធី The Table for Two Cambodia អំជាមួយប្រាក់រង្វាន់10លានរៀលអរគុណគឺថាអ្នកទាំងពីរបានត្រៀមខ្លួនរួចរាល់ហើយនៅចិត្តរបស់ខ្ញុំបាទដើម្បីត្រៀមខ្លួនប្រកួតនៅក្នុងកម្មវិធី The Table for Two Cambodia រដូវកាលទី2សប្តាហ៍ទី1ឃីមមានអារម្មណ៍ដែរមានអារម្មណ៍ភ័យតិចតិចមកភ័យតិចតិចតែការតាំងចិត្តប៉ុន្មានភាគរយក្នុងចិត្តរបស់ខ្ញុំគិតថាខ្ញុំអាចយកឈ្នះរតនាបាន 100% ទី1ខ្ញុំជឿជាក់លើសមត្ថភាពនៃការធ្វើម្ហូបរបស់ខ្ញុំហើយនឹងការរៀបចំរចនានៅលើចានរតនាយកឈ្នះឃីមអរតបានបាទហុយអត់គាត់គិតថាគាត់នឹងអាចយកឈ្នះខ្ញុំបានអញ្ចឹងខ្ញុំចង់នឹងពីសមត្ថភាពគាត់ជាមួយនឹងខ្ញុំថាតើអាចស៊ូគ្នាបានអត់អគុណចឹងចង់ដល់ថាតើថ្មីដៃចំអិនម្ហូបរបស់ឃីមរួមជាមួយនឹងរតនាមានរសជាតិឆ្ងាញ់ដល់កម្រិតណាមានស្នាដៃល្អដល់កម្រិតណាដើម្បីតែកចិត្តគណៈកម្មការរវាងអ្នកទាំងពីរនៅឡើយតើការបញ្ចេញថ្មីដៃធ្វើម្ហូបរបស់អ្នកទាំងពីរថាតើមានរសជាតិឆ្ងាញ់ដល់កម្រិតណាឃីមជាមួយនឹងរតនាត្រៀមខ្លួនហើយនៅហើយបងការតាំងចិត្ត 100% នៅដដែលណា 100% បាទស៊ូស៊ូអ្នកទាំងពីរពេលវេលាមាន30នាទីមុខម្ហូបវិញ្ញាសារបស់យើងគឺតាក់ទងជាមួយនឹងក្តាមថ្មអ្នកទាំងពីរអាចធ្វើការឆ្នៃមុខម្ហូបអ្វីក៏បានដែរអ្នកទាំងពីរត្រៀម1 2 3 The Table for Two សូមចាប់ផ្ដើមគីមមើលទៅដូចឃើញធ្វើមានស៊ូហើយខ្ញុំឃើញថាដឹងតែក្តាមហ្នឹងមានស៊ូហ្នឹងព្រោះយើងឃើញមានស៊ូបានក្តាមស្រួលរតនាចាប់អារម្មណ៍ថាជាគ្រីគ្រីអូគ្រីដាក់មានស្លឹកគួយសោយតែជាអាចគ្រីអាចគ្រីចាចម្រើនមានអីត្រូវឥឡូវចេះបងចង់សួរចម្រើនវិញរវាងពីរអ្នកហ្នឹងចម្រើនជឿជាក់ទៅលើអ្នកណាខ្លាំងជាងគេខ្ញុំជឿជាក់ទៅលើឃីមជាជាក់ទៅលើឃីមបាទហើយបានជាជាក់ទៅលើឃីមពូគាត់ថាហូបក្តាមហ្នឹងវាហូបធម្មតាដែរតែគាត់ជាត្រីអញ្ចឹងអាចធ្វើដល់ងាយស្រួលធ្វើងាយស្រួលបាទចាឥឡូវឃើញការយកគ្រឿងផ្សំរបស់ឃីមហ្នឹងគាត់ថាឃីមធ្វើអី
ខ្ញុំគិតថាប្រហែលជាចំហុយមីសួរព្រោះឃើញមានសួរមីសួរបាទចេះចុះរតនាឃើញការយកគ្រឿងក្រឹបរបស់រតនាគាត់ថាធ្វើអីរតនាប្រហែលជាអាចធ្វើការីព្រោះឃើញមានបន្លែដូចជាបន្លែការីច្រើនមានត្រប់មានអីហើយការីអញ្ចឹងបានន័យថាចម្រើនជាអ្នកផ្ដល់កម្លាំងចិត្តឲ្យឃីមបាទអាអូខេចានេះនេះអ្នកគាំទ្រអ្នកគាំទ្ររបស់ឃីមខ្ញុំជាសែងទៅខ្ញុំផ្ដល់កម្លាំងចិត្តឲ្យឃីមព្រោះសារជាគាត់ជាមនុស្សស្រីបាទសម្រាប់ខ្ញុំបើសិនអ្នកកម្មការដាក់ញាសាក្តាមឲ្យខ្ញុំនឹងយកទៅឆាំវាខ្ចីព្រោះវាស៊ីគ្នាជាមួយនឹងដាំពីសមុទ្រទៅសមុទ្រសួស្ដីឃីមចាបងចាយ៉ាងមិនដែរអូនជ្រើសរើសធ្វើអ្វីដែរធ្វើមីសួរអប់ក្តាមអមីសួរអប់ក្តាមចាបងក្តាមឆាមីសួរគឺជាម្ហូបដែលពេញនិយមសម្រាប់ខ្មែរយើងទៅកន្លែងណាក៏មានដែរជាពិសេសរដូវកាលបុណ្យទានគឺយើងតែងតែឃើញឆាមីសួរគ្រប់កន្លែងហើយណាគេក៏ចូលចិត្តញ៉ាំដែរហើយនឹងហើយជាហេតុដែលខ្ញុំលើកយកម្ហូបនឹងមកប្រកួតនៅក្នុងថ្ងៃនេះរតនាវិញខ្ញុំធ្វើការីក្តាមមកធ្វើការីក្តាមបាទអូខេខ្ញុំគិតថាបានជាខ្ញុំយកការីក្តាមនឹងដើម្បីយកមកប្រកួតពីព្រោះខ្ញុំគិតថាវាគឺជាម្ហូបរបស់ខ្មែរយើងហើយខ្ញុំក៏ចង់រៀបសូរឲ្យគេដឹងថាការីក៏យើងអាចយកមកច្នៃដើម្បីធ្វើជាម្ហូបដែលមើលទៅគឺគួរចង់ញ៉ាំអ្នកទាំងពីរនាក់ក្តាមមានដូចគ្នាប៉ុន្តែការជ្រើសរើសការធ្វើមុខម្ហូបផ្សេងគ្នាអញ្ចឹងគណៈកម្មការអត់ប្របាក់ចិត្តបានទេព្រោះអីវិធីនៅក្នុងការធ្វើក៏ផ្សេងគ្នារសជាតិអាចផ្សេងគ្នាធ្វើដោយអារម្មណ៍សប្បាយចាកុំតក់ស្លុតប៉ុន្តែត្រូវប្រុងប្រយ័ត្នជាមួយនឹងពេលវេលាព្រោះហើយយើងមានឱកាសចំនួនតែ30នាទីហើយជិះមុខម្ហូបដែលពិបាកនៅក្នុងការធ្វើទៀតណាចាធីមបន្តលឿនពេលវេលាបន្ថែមឲ្យបានលឿនជាងនឹងទៀតអ្វីដែលយើងអាចធ្វើបានយើងត្រូវតែបន្តលឿនណាអរគុណពេលវេលានោះត្រឹមតែ20នាទីទៀតទេខាងគណៈកម្មការសាធារណៈក៏មកពិនិត្យដែរថាតើនាទីធ្វើដល់ណាហើយលើឃីមចាបងលើនាទីជាទៅមុខវិញណាចាអញ្ចឹងយើងចំណាយគេដូចអស់10នាទីជាងហ្នឹងអញ្ចឹងទេនាទីរបស់យើងមាន30នាទីគិតថាតន់ណាហូបមុខហ្នឹងគិតថាតន់តន់ណាហើយហូបមុខជាម្ហូបដែលយើងធ្វើលើកដំបូងឬក៏យើងធ្វើជារឿយរឿយយ៉ាងជាម្ហូបដែលធ្វើលើកដំបូងចាលើកដំបូងអូហើយនេះបានយើងរើសយកម្ហូបលើកដំបូងយកមកប្រឡងពួកអីពីមុនមកអត់ស្អាតធ្វើមុខម្ហូបក្តាមចាអញ្ចឹងហ៎អូគួរតែរើសយកវិធីណាដែលយើងធ្វើប្រចាំថ្ងៃវាជាបទពិសោធន៍របស់យើងរាល់ថ្ងៃអញ្ចឹងណាចាហ្នឹងហើយហ្នឹងហើយឆាក្តាមមីសួរហ្នឹងគឺជាមុខម្ហូបលើកទី1ដែលខ្ញុំបានធ្វើនៅក្នុងថ្ងៃហ្នឹងហើយខ្ញុំជឿជាក់ថាខ្ញុំនឹងអាចធ្វើវាបានសម្រាប់រតនាគំថាតន់ហ្នឹងមកទៅគឺមានក្រីមកមុខហ្នឹងតន់ហើយមុខម្ហូបហ្នឹងយើងធ្លាប់ធ្វើពីមុនមកអត់អត់ដែរធ្វើការីក្តាមអត់ដែរធ្វើការីក្តាមតែធ្វើជាការីសាច់មាន់វាអញ្ចឹងទៅអញ្ចឹងគ្រាន់តែផ្លាស់ប្ដូរពីសាច់មាន់មកក្តាមវាអញ្ចឹងណាអូខេតែលើកទី1លើកទី1ដូចគ្នាណាអញ្ចឹងជូនពេលសម្រាប់ល្អសម្រាប់បងប្អូនមកពីព្រោះខ្ញុំគិតថាបើសិនជាយើងដាក់ទាំងមូលគឺគណៈកម្មការគាត់ពិបាកក្នុងការកាត់ភ្លោះដើម្បីដាក់ពួកយើងចឹងអរគុណចឹងគេថាចម្រើនបានអង្គុយមើលការធ្វើរបស់ឃីមរុំជាមួយនឹងរតនាអស់10នាទីជាងហើយបាទពេញចិត្តការធ្វើរបស់រតនាឬក៏ឃីមខ្ញុំគិតថារតនាដូចមានសន្ទុះលឿនជាងឃីមរតនាសន្ទុះលឿនជាងបាទប្រមឿនខ្ញុំឃើញរតនាគាត់ធ្វើបានលឿនជាងហើយល្អជាងតែឃីមគាត់នៅស្ទើរច្រើននៅខ្វះខាតច្រើនឃីមអូនឯងថាល្មឿនតិចអូនចាចាមើលមីសួរណៃផងអូនអត់អីទេបងមីសួរខ្ញុំស្រស់ចិត្តរីកហីបាទអញ្ចឹងសង្ឃឹមថាការប្រកួតបោះចម្រើនចម្រើនបានឃើញពីភាពខ្វះខាតរបស់អ្នកដែលគាត់ធ្វើណាបាទបាទអញ្ចឹងបើសិនជាពេលយើងចូលទៅធ្វើសូមឲ្យរឹតតែល្អបាទយើងអាចយកចំណុចខ្វះខាតទាំងអស់នោះមកបំពេញបន្ថែមសម្រាប់ខ្លួនឯងណាបាទអរគុណជូនពរសម្រាប់ជោគជ័យនៅក្នុងការប្រកួតក្រោយបាទអរគុណអ្នកអរគុណអ្នកទាំងពីរធ្វើម្ហូបអត់មាននិយាយរកគ្នាសោះហ្មងណាពីច្រើនខ្ញុំពេលខ្ញុំធ្វើម្ហូបគឺខ្ញុំអត់ដែរនិយាយទេពីច្រើនគឺខ្ញុំបដោតទៅលើម្ហូបដែលខ្ញុំកំពុងធ្វើហើយខ្ញុំកំពុងធ្វើហើយបើសិនជាខ្ញុំនិយាយច្រើនអីច្រើនគឺខ្ញុំបែកសម្រាប់បែកអារម្មណ៍សម្រាប់បដោតទៅលើម្ហូបរបស់ខ្ញុំកំពុងធ្វើបាទឥឡូវគណៈកម្មការឡើងមកត្រួតពិនិត្យមុខម្ហូបរបស់អ្នកទាំងពីរហើយរួមរាល់បន្តិចណាខ្ញុំដែរខ្ញុំជើងតិចណាមកទាំងបងសុធាមកទាំងបងចំណាទាំងម្ដងចារតនាឥឡូវយើងចាប់ដើមឆាគ្រឿងណាបាទចាប់ដើមឈ្ងុយដើរដើរហើយយើងត្រូវទៀងម៉ោងផងឥឡូវយើងនៅសល់
តែ11នាទីជាងទេអញ្ចឹងគិតថាតន់អីណាអូខេយើងនៅសល់ពេលតែ10នាទីទៀតទេណាខេមប្រយ័ត្នព្រោះវាទីមទាការត្រូវតែអប់ឲ្យវារមួតចាចូលគ្នាអូខេចាបច្ចេកទេសធ្វើខេមដូចគិតថាឆាក្តាមវាស្រួលវិញចាអប់ទេមែនអប់ទេតែសម្រាប់តិចតិចធ្វើការីផោះរតនាចាអូខេចាគាត់ធ្វើតាមលំដាប់លំដាប់ដែរបងគាត់ប៉ុន្តែសម្រាប់រតនាអ្វីដែលខ្ញុំប្រំតាមមួយតាមខាគាត់ដាក់ទាំងចឹងក្តាមចាគាត់ដាក់ទៅគាត់បំបែកអញ្ចឹងគាត់បំបែកក្តាមហើយយើងមើលឃើញអាសបកក្តាមនោះវាបែកហ្នឹងហើយកាលណាបើគាត់ដាក់ចូលទាំងអស់កុំតិចដែរបែកហ្នឹងវានឹងធ្លាក់ចូលក្នុងទឹកការីធម្មតាពាក្យថាការីគឺចឹងគេញ៉ាំទឹកវាហ្នឹងហើយអញ្ចឹងកាលណាអាសបកហ្នឹងវាធ្លាក់ចូលវាត្រូវបញ្ហាវិញស្លាក់ភឿចាហ្នឹងនេះមែនដែរសាច់មុនខ្ញុំដាក់ស្នូក្រោយហ៎ដាក់សាច់មុនស្នូវាឌីក្រេសិនចឹងហើយខ្ញុំចង់កដាសាច់មុនទៅដាក់ស្នូវពីក្រោយទៅມັນស្អាតឃើញស្អាតជាងតែទាំង2នាទីចុងក្រោយមហោបត្រូវតែមាននៅលើចានរសជាតិត្រូវតែឈ្ងុយឆ្ងាញ់កុំភ្លេចភ្លក់នៅមុខហូបរបស់ទាំង2ផងណាបើមិនជាមិនបានភ្លក់ស្មើនឹងខ្លួនឯងអាចកាត់បន្ថយបន្ទុករសជាតិអញ្ចឹងគេថាកុំភ្លេចភ្លក់ណាហើយការតុបតែងក៏ត្រូវតែស្អាតដូចគ្នាខ្ញុំកំភៃណាបាទរៀបចំតុបតែងគេថាមិនស្អាតមិនយើងបានឃើញ chef តុបតែងជាមួយនឹងបង្គាអញ្ចឹងយើងអាចតុបតែងជាមួយក្តាមវិញម្ដងថាតើគួរតែយកក្តាមបែបណាដាក់បែបណាឲ្យវាស្រួលបើយើងមើលមកលេចធ្លោណាជួយពលតែពីសំណាងល្អណាចាបងអរគុណខ្ញុំឃើញការតុបតែងរបស់ឃីមខ្ញុំរងថាខ្ញុំសោកស្ដាយដែលសារគាត់ធ្វើឲ្យបានល្អ10 9 8 7 6 5 4 3 2 1 0 and have over to Somancha មុខមហោបគិរីក្តាមថ្មរួមជាមួយនឹងក្តាមថ្មអប់វិសួររបស់បេក្ខជនរតនារួមជាមួយនឹងបេក្ខនារីឃីមបានចំអិនរួចរាល់ហើយក៏ប៉ុន្តែយើងមិនទាន់ដឹងថាតើរសជាតិមុខមហោបទាំងពីរនេះឆ្ងាញ់ដល់កម្រិតណាទេហើយគណៈកម្មការក៏មិនទាន់ធ្វើការភ្លក់ដែរដូច្នេះតម្រូវអ្នកទាំងពីរធ្វើការយកមុខមហោបទាំងពីរនេះទៅកាន់តុករបស់ក្រុមការដើម្បីធ្វើការភ្លក់គេបានសូមអញ្ជើញបេក្ខជនរតនាយកមុខមហោបគិរីក្តាមថ្មទៅកាន់តុករបស់គណៈកម្មការសូមអញ្ជើញពេលដែលខ្ញុំលើកម្ហូបជូនគណៈកម្មការខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងអាចយកឈ្នះឃីមបានពីព្រោះម្ហូបខ្ញុំគឺតាក់ទាញដោយសារតែកាដិកោក៏ដូចជារសជាតិចាសូមសួរបន្តិចមកការីក្តាមថ្មអូខេហើយចុះបងចង់ញ៉ាំអាសាច់នៅក្នុងតាកក្តាមហ្នឹងត្រូវធ្វើម៉េចអាចញ៉ាំបានអានឹងខ្ញុំសម្រាប់ដាក់ decoration អត់អាចញ៉ាំអីចឹងហ៎ព្រោះខ្ញុំមានបាន best sauce ដាក់ខាងក្រៅអូខេចូលចង់ញ៉ាំអាសាច់ខ្លួនហ្នឹងឡើយហ្នឹងខ្លួនហ្នឹងមិនឆ្ងាញ់អូខេយល់អូខេអត់អីទេហើយគ្រាន់តែលើកមកយើងមើលឃើញថាសុខភាពផ្ដល់នូវភាពតាក់ទាញចង់ញ៉ាំតែម្ដងបាទចាចេះ decor បានស្អិនចាអូខេចាអរគុណអរគុណចាចាចាំយើងឆ្លក់លក់ឡើងមកចាតាមពិតតាគៀបហ្នឹងវាយើងបានដំមានតិចចាចាគណៈកម្មការកពុលភ្លក់ម៉ូបនឹងឃើញមុខបងចំណិនទៅពេលគាត់ភ្លក់គឺគាត់ញញឹមអញ្ចឹងមានន័យថាខ្ញុំធ្វើបានល្អច្រើនអូខេចាឥឡូវនេះយើងភ្លក់ដឹងពីរសជាតិការីក្តាមថ្មរបស់រតនាហើយនៅឡាយតាបងអូនស្រីឃីមហ៎យើងបន្តការភ្លក់បន្តទៀតចាគណៈកម្មការបានភ្លក់នៅមុខមហោបរបស់បេក្ខជនរតនារួចហើយនៅឡាយមុខមហោបរបស់បេក្ខនារីរបស់យើងវិញម្ដងសូមអញ្ជើញបេក្ខនារីឃីមយកមុខមហោបទៅកាន់តុរបស់គណៈកម្មការសូមអញ្ជើញជូនគណៈកម្មការក្នុងចិត្តរបស់ខ្ញុំនឹងគិតថាគណៈកម្មការទាំងពីររូបនឹងពេញចិត្តនឹងមុខម្ហូបរបស់ខ្ញុំក្រាមឆាមីស៊ូហើយអស់
អត់មិនស្រួលអត់មិនស្រួលតែមើលតិចណិចធ្វើដូចជាឆាច្រើនជាងដែរបានគិតអប់សោះបាទដោយសារខ្លាចអត់តន់បងយ៉ាងហ្នឹងខ្លាចអត់តន់ណាចាអេអរគុណច្រើនចាមិនស្រួលសិនតើតែមិនស្រួលមកហើយបើសាច់កណ្ដាលនេះដូចវិញលួចលួចតែទីអត់ចាំបាច់ទេអត់អីចាមិនតិចទេបើតាគៀបនោះគឺដឹងដែរអត់កើតទេអានឹងខ្លាចដាក់ខ្លួនអឺមើលទឹកមុខគណៈកម្មការទាំងពីររូបទៅខ្ញុំគិតថាម្ហូបរបស់ខ្ញុំរៀងលើគ្រឿងតិចប៉ុន្តែខ្ញុំគិតថាគាត់នៅតែពេញចិត្តដោយសារតើម្ហូបនោះជាម្ហូបប្រភេទម្ហូបខ្មែរហើយម្ហូបខ្មែរតែងតែមានរសជាតិដិតជាងម្ហូបមកធ្វើការភ្លក់នៅមុខម្ហូបរបស់បេក្ខជនរតនារួមជាមួយនឹងបេក្ខនារីខឹមរួចហើយមុខម្ហូបពីរផ្សេងគ្នារសជាតិក៏ពីរផ្សេងគ្នាក៏ប៉ុន្តែមិនដឹងថាតើមុខម្ហូបមួយណាមានរសជាតិឈ្ងុយឆ្ងាញ់ទទួលបានពិន្ទុខ្ពស់ពីគណៈកម្មការនិងតេជិតពីគណៈកម្មការនៅក្នុងសប្តាហ៍ទី1នេះនោះទេគណៈកម្មការក៏កំពុងតែធ្វើការដាក់ពិន្ទុទៅកាន់បេក្ខជនបេក្ខនារីទាំងពីរដូចគ្នាហើយខ្ញុំជឿថាពិន្ទុនេះសក្តិយុទ្ធធម៌បំផុតអញ្ចឹងគេថាពិន្ទុគឺនៅលើដៃរបស់បងចដានិងបងសុធាពីរអង្គហើយសម្រាប់ការសម្រេចចិត្តពីគណៈកម្មការរបស់យើងនៅក្នុងការឲ្យពិន្ទុ4ចំណុចដែលគណៈកម្មការរបស់យើងបានឲ្យទៅលើភាពការច្នៃប្រឌិតចាសុខភាពចាអនាម័យពីពីលីរសជាតិពីលីរសជាតិចាវាតម្លៃទៅលើរតនាមួយចារតនាបងពេញចិត្តនៅក្នុងការតបតែងរបស់រតនាចាពេញចិត្តការតបតែងមើលទៅភាពផ្ដល់នៅភាពតាក់ទាញចាគ្រាន់តែឃើញពួកសម័យឥឡូវគ្រាន់តែឃើញរូបភាពគេតែត្រូវការថតរូបសិនគេអត់ទាន់ដឹងរសជាតិទេគេអត់ទាន់ចង់ភ្លក់រសជាតិទេគេចង់មើលពីរូបភាពសិននេះជាភាពតាក់ទាញទី1សម្រាប់អតិថិជនរបស់យើងប៉ុន្តែនៅពេលដែលចូលដល់ចំណុចទី2ដែលសំខាន់មួយទៀតនោះគឺរសជាតិរសជាតិក៏ចង់ឲ្យភាពតាក់ទាញជាប់ចិត្តជាមួយនឹងរូបភាពដូចគ្នាដែរតែដល់ពេលដល់ភ្លក់រសជាតិទៅវារៀងខុសពីរូបភាពបន្តិចរតនាមានតិចនិចល្អបានល្អប៉ុន្តែគាត់ត្រូវថារតនាប្រើគ្រឿងរៀងច្រើនពេកអញ្ចឹងវាធ្វើឲ្យរៀងធំក្លិនគ្រឿងគ្រឿងការីហ្នឹងខ្លាំងសក្រីព្រោះលឹះលុបលឹះពីទំហំនៃក្តាមរបស់យើងតែមួយខ្ញុំគិតថាគ្រឿងហ្នឹងគឺវាអត់ច្រើនសម្រាប់ខ្ញុំឯងគាត់ថាគ្រឿងហ្នឹងដោយសារតែកិនអត់ទៅមកពាក់ព័ន្ធជាមួយការឆ្នៃប្រឌិតពាក់ព័ន្ធជាមួយការតុបតែងពាក់ព័ន្ធជាមួយរបៀបធ្វើអីគឺបានល្អហើយហើយនឹងរសជាតិគឺនឹងអីអញ្ចឹងគេថាការីនៅពេលដែលយើងដាក់គ្រឿងនឹងច្រើនពេកទៅវាធ្វើឲ្យពេលយើងភ្លក់ទៅគ្រឿងនឹងវាខ្លាំងអញ្ចឹងណាបាទព្រោះធម្មតាគ្រឿងខ្មែររបស់យើងដូចជាគល់ល្ក្រៃជាពិសេសក្នុងដីតែយើងដាក់ច្រើនទៅវាខាធ្វើឲ្យម្ហូបយើងមួយមុខហ្នឹងវាមានធួនគ្រឿងបន្តិចណាអូខេទី1ទី2ពាក់ព័ន្ធជាមួយការដេកអូខេយើងយកតង្កៀបក្តាមដេកស្អាតហើយប៉ុន្តែថ្ងៃក្រោយសុំវាយវាបន្តិចទេដើម្បីឲ្យអតិថិជនឬមួយក៏គណៈកម្មការគាត់ងាយស្រួលក្នុងការភ្លក់ដែរអញ្ចឹងណាព្រោះយើងជាអាជីវកម្មផ្ទះយើងត្រូវធ្វើគិតគូរដល់អ្នកញ៉ាំចា៎បាទតែប៉ុណ្ណឹងមកមានប៉ុណ្ណឹងអរគុណច្រើនចា៎ឥឡូវនេះចូលដល់មុខម្ហូបបងប្អូនគីមវិញបងគិតថានេះអត់ទៅអត់ទេឆាមីស៊ូចាអត់មីស៊ូរបស់ប្អូនបាននិយាយថាការធ្វើទៅវាអត់គេថាអត់ត្រូវបច្ចេកទេសតែម្ដងចាវាមានយើងមើលទៅលំបាកហើយក្ដាមកាលណាយើងយកឆាវាត្រឡប់ទៅត្រឡប់មកត្រឡប់ទៅត្រឡប់មកវាបាត់រសជាតិនៃក្ដាមវាទៅជាសញ្ញាអញ្ចឹងកាលណាយើងញ៉ាំទៅវាក្លិនមកវាឲ្យក្លិនចាអញ្ចឹងការប្រើគ្រឿងសម្បត្តិប្រយ័ត្នខ្លាំងយើងប្រើភ្លើងខ្លាំងពេកក៏មិនបានទេក៏មិនបានទេប្រយ័ត្នខ្លាំងហើយការពាល់គ្រឿងបងផ្ដាំជាញៀមដាក់នៅលើស្ព្រីមកដើម្បីយើងដឹងល្មមជួនកាលយើងជ្រុលដៃយើងចាក់ដបមកដូចបងអូនអញ្ចឹងគឺមីសួររបស់បងអូនគឺប្រៃខ្លាំងដោយសារនៅពេលដែលគណៈកម្មការទៅឈុំមើលឃើញចាក់មកគឺដឹងថាអលើសបាត់អញ្ចឹងថ្ងៃក្រោយប្រយ័ត្នតោះហើយបន្ថែមការតុបតែងទុកអីមើលទៅឲ្យវិភាពតាក់ទាញជាងហ្នឹងតែខ្ញុំកំពុងតែឆាក
ក្តាមហ្នឹងខ្ញុំអត់បានប្រើសព្រាដើម្បីដួសគ្រឿងនេះគឺបើគម្របដបចាក់ចាក់ទៅជ្រុលអញ្ចឹងទៅបានធ្វើឲ្យលើសរសជាតិការកំពុងតែអនុវត្តពីបងទៅសួរថាម្ហូបហ្នឹងគឺយើងអត់ដែរធ្វើទេគាត់ថាបងឆ្ងល់ចេះហេតុអីបានយើងយកម្ហូបដែរអត់ដែរធ្វើយកអត់មានបបិសោតយកមកធ្វើដោយសារក្តាមហ្នឹងគឺខ្ញុំអត់ដែរធ្វើម្ហូបក្តាមទេបងអូប៉ុន្តែដែរធ្លាប់ទៅធ្វើអីផ្សេងអញ្ចឹងអត់មានសួរដែរប៉ុន្តែអោបជាត្រីជាអីអញ្ចឹងទៅប៉ុន្តែក្តាមអត់ដែរទេជាបង្គាអីអញ្ចឹងទៅណោះចាចាអូខេក្តាមដែរអត់អត់ដែរឆាក្តាមដែរចាឆាក្តាមអត់ដែរត្រូវចងចាំណាប្រឡងគឺយើងត្រូវយកអ្វីដែលជាជំនាញរបស់យើងចាបានយើងងាយស្រួលទោះបីយើងភ្លេចតិចតួចប៉ុន្តែវាជាជំនាញអ្វីដែលយើងធ្វើរាល់ថ្ងៃចាចាបងគឺយើងធ្វើទៅបានល្អហើយកុំព្យាយាមយកម្ហូបដែលយើងអត់ដែរធ្វើហើយយកមកប្រឡងចាជាចំណុចមួយដែលយើងមិនគួរទេតែយើងជំនាញរបស់យើងយើងធ្វើរាល់ថ្ងៃគឺល្អណាអញ្ចឹងសូមផ្ដល់យោបល់ប៉ុណ្ណឹងបាទអរគុណច្រើនអរគុណការវិតម្លៃពីគណៈកម្មការសុខភាពហុកអ្នកទាំងពីរបានបញ្ចប់រួចរាល់មានចំណុចល្អមានចំណុចខ្វះខាតរៀងៗខ្លួនអ្នកទាំងពីរទទួលយកអត់បាទទទួលយកណោះបាទនេះគឺជាចំណុចដែលអ្នកពីរគួរតែកែប្រែនៅក្នុងការប្រកួតក្រោយៗបើមិនជាមានឱកាសរវាងអ្នកទាំងពីរខ្ញុំក៏មិនទាន់ដឹងថាតើអ្នកណាមានបន្ទុកខ្ពស់ជាងអ្នកណាដែរដោយសារតែគណៈកម្មការបានធ្វើការផ្ដល់ជូននូវមតិយោបល់តាក់ទងជាមួយចំណុចល្អចំណុចខ្វះខាតរៀងៗខ្លួនអនុញ្ញាតឲ្យខ្ញុំមកទៅយកលទ្ធផលពីគណៈកម្មការទាំងពីររបស់យើងមុននឹងធ្វើការប្រកាសជូនតាសកជនលទ្ធផលនៅក្នុងដៃរបស់ខ្ញុំបាទហើយជាបន្ទុកពីគណៈកម្មការទាំងពីររបស់យើងគឺលោកប៉ាសុធារួមជាមួយអ្នកនាងយកចិត្តាក៏បានកាត់សេចក្តីផ្ដល់នៅបន្ទុកយ៉ាងសក្រិតបំផុតជូនទៅកាន់អ្នកទាំងពីរបន្ទាប់ពីធ្វើការភ្លក់នៅមុខម្ហូបគិរីក្តាមថ្មរួមជាមួយនឹងក្តាមថ្មអបមីសួររបស់អ្នកទាំងពីរហើយរវាងអ្នកទាំងពីរមានតែម្នាក់ប៉ុណ្ណោះដែលខ្លាចទៅជាអ្នកឈ្នះក្នុងសប្តាហ៍ទី1នៃខែទី1កម្មវិធីរដ្ឋាភិបាល Virtual Cambodia រដូវកាលទី2មិនដឹងថាបានទៅលើរតនាឬបានទៅលើឃីមអ្នកណាចង់ឈ្នះខ្លះចង់ឈ្នះ 90% ឃីមចង់ឈ្នះ 100% 80% ចាញ់ជា 10% ហ្នឹងបាទយើងយក91ទៅបាទអរគុណចឹងគេថាខ្ញុំបានធ្វើការប្រកាសនៅលទ្ធផលជួយទៅកាន់អ្នកទាំងពីរពិន្ទុក៏មិនសូវខុសគ្នាច្រើនប៉ុន្មានដែររវាងឃីមនិងរតនាកាសលទ្ធផលខ្ញុំគិតថាខ្ញុំអាចនឹងមានពិន្ទុច្រើនជាងបងរតនាដោយសារតម្ហូបបងរតនាគាត់ decor ស្អាតប៉ុន្តែមិនដឹងថារសជាតិគាត់ឆ្ងាញ់ឬក៏អត់ទេអញ្ចឹងខ្ញុំនៅតែជឿជាក់លើមុខម្ហូបរបស់ខ្ញុំអ្នកដែលខ្ញុំបានធ្វើការប្រកាសគឺជាអ្នកឈ្នះនៅក្នុងសប្តាហ៍ទី1នេះរវាងរតនារួមជាមួយនឹងឃីមមានម្នាក់ដែលខ្លាយទៅជាអ្នកឈ្នះប្រចាំសប្តាហ៍ទី1នៃខែទី1របស់យើងអ្នកដែលឈ្នះនោះគឺបានទៅលើគឺមានអារម្មណ៍ណាស់គឺខ្ញុំអត់ហើយពីព្រោះខ្ញុំធ្វើបានល្អជាងឃីមបាយខជុនរតនាអបអរសាទរបាទខ្ញុំមានតែបន្តិចទេបេក្ខជនរតនាទទួលបានពិន្ទុសរុបពីគណៈកម្មការចំនួន91ពិន្ទុរីឯបេក្ខនារីឃីមទទួលបានពិន្ទុសរុបពីគណៈកម្មការចំនួន87ពិន្ទុបាទក៏ប៉ុន្តែឃីមមិនទាន់អនសុពលចិត្តណាព្រោះថាឃីមនៅមានឱកាសប្រកួតក្រោយក្រោយទៀតត្រូវតែប្រឹងប្រែងខ្លាំងជាងនេះទៀតបាទចាឥឡូវនេះយើងអង្គុយមើលគេម្ដងចាសប្ដាហ៍ក្រោយយើងអង្គុយមើលចាឲ្យចម្រើនជាអ្នកឡើងប្រកួតម្ដងដោយសារតែសប្តាហ៍ទី1នេះឃីមគឺជាអ្នកចាញ់ដូច្នេះឃីមត្រូវតែទៅអង្គុយដើម្បីទស្សនាការប្រកួតរបស់រតនាវិញម្ដងរួមជាមួយនឹងចម្រើនបាទអញ្ញាតឃីមទស្សនាបាទនេះជាការប្រឡងតែតែមានឈ្នះមានចាញ់ទោះបីខ្ញុំគិតថាម្ហូបរបស់ខ្ញុំមានរសជាតិសមល្មមហើយប៉ុន្តែនៅតែមានអ្នកល្អជាងរសជាតិល្អជាងរបស់ខ្ញុំហើយសូមគោរពអញ្ជើញវត្តមានរបស់បេក្ខជនចម្រើនឡើងមកលើវេទិកាជាតាមពីរូបរបស់យើងគឺបេក្ខជនរតនារួមជាមួយនឹងបេក្ខជនចម្រើនមានវត្តមាននៅលើវេទិការបស់យើងដើម្បីត្រៀមប្រកួតនៅក្នុងកម្មវិធី The Table for Two Cambodia រួចហើយក៏ចង់ជម្រាបជូនទៅកាន់ទស្សនិកជនបន្ថែមថាកម្មវិធី The Table for Two Cambodia របស់យើងធ្វើការផ្សាយជូនលោកអ្នកទស្សនារៀងរាល់ថ្ងៃច័ន្ទនៅវេលាម៉ោង5យប់នៅលើកញ្ចក់ទូរទស្សន៍ My TV អរគុណជួបគ្នាពេលក្រោយ The Table for Two Cambodia នាសប្តាហ៍ក្រោយ
จียเวนระบาดตู้จำรานนางรัตนาแต่เราประกฏคณีเวิร์ชุมขนมแวะสันซ้ำประตูสำหรับช่วงยมเจือเจียทานงชินเนี่ยบอรัตนาโดยสารยมบานเมื่อคืนมีการประคามก่อนจำรานคือกอดบานดังปีตะใดใดยมไปยังไม่เจอเอาไปยังยมเตรียมคือถวยไม้เอาแชร์ยิงก้อนให้หนึ่งไปเวลีท้าเต่าระเวียงจำรานนางรัตนาจงเพลรูปนาและนางแตะทิ้งชัดคณะกรรมการทั้งปีจะเลิกมุกมโหบระบาดพวกกอด